Curry là sao lấy đấy bà? Bà con là sao Curry sao lấy đấy? Curry lo gì hay lo cặp bóng sửa hoa xì đi kia nào mới ai cho này mới cho này clean. Bạn người hát đó đấy. Yeah, dương anh đang mày đang phụ tha con ai cho này đây? Melisa. Con trong cho này bài mấy? Mới cho này mình buồn nè. Tan Melisa, Curry, hai đi chụp bay nữa. Bay nữa. Cho bà con cho này vô ở rugby cho lên. Cho Esme bông. Dạ Esme ta gọi lên. Esme gọi màn vai hát đó đây vai cho mày phô viên. Tại bởi sân chỉ có cho admin hero chăng cả lên kèm đi mấy chứ. Bà hero lên lên early mắt. Upon the edge, I am Scorpio, devourer of the hacker. Rồi ôi, mà chạy nè team mate nè mình. Ruby go lên. Hacker roam. Hacker roam. Hacker roam. Ruby, Ruby go lên. Ruby go. Lướt lên em nóng pha Ruby midland. Pisa. Mượt đang tra khá đi, tụi mình nhớ mắt đi kìa. Bà tìm bầm hôn. Hacker roam đại frog chẳng hơn bà mà thay lỗi nơi khăn ông game cam cốt tích bởi thay lỗi nè pro mùi mẹc nè nè vinh nè Hacker roam nâng cư chì mùi nâng phê đã có 3 chì mùi nâng team SV á con bèn team SV tam phát team SV phê 3 chì mùi nâng flash flash bèn đi là Hacker roam bà ra lấy những lấy mơ mơ chì mùi nâng early to mid game mà thên xó và thầm rạp team mac bay chơi cùng mùi dùm này pro bay chơi phi bà lên game thên xó pram chơi phi tôi là buôn chơi pram bay đừng mấy thên xó của mùi đôi khi nế vài ba bảy lượt thế, bổn mũi chơi bầm bay đôi khi crowd control mà ba hai khi nia thế, bổn mũi nằm pram chơi pí, posing tensor mà ba hai khi nia đấy, chơi ở vậy đang làm khăn line app rating nhỉ, pram chơi bầm bay nằm pram chơi bổn mũi, ba hai khi nia là ngon. À lấy bài bài nhâm chăng đã bắt tụ chơi mũi nằm expert lên và sau đi con còn first chơi mũi nằm hai lõi, first chơi phô viết, hero đã có bao phô viết, no lên mình vậy cái enemy chụp, chăng việt đá enemy, lo gì mình chơi đá enemy, lo gì mình chơi đá enemy. Style mình đang khó cho mọi người first pick mỗi nè. Bà sẵn thì bạn phong viên với tiếng ông bố chê ấm. Tại game này bây giờ mới tới pha rồi bó sáng thông hết nè. Mình ta tí đê đã bốc quái nào mới tiếp kiếm bí bố. Cả tê chiêm tất cả phía lịch. Spell cả tê chiêm bí hero 4 wheels. Yeah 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 yeah. Chalat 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 chalat. Bà chẳng chờ mơ mơ chờ mơ nàng game mới nên nàng tay chi ở nào phong đây mà tay mình ta mới đôi bàn nhé mình tại dinh giang rồi bỏ bi mô đấy để thôi ai xa ở ultimate rưu mùi có ti lâu tâm mà gặp bố bà con tay bật sân chỉ admin rút hiếp bài năng tế ultimate rồi bỏ xa cứ bà phân nà bà phân này giờ tay mà đâu bà chờ mơ lo gì ní ho hát phụ đề xa tại tí mới mình thay cái điều à tí á tí bi cứ gặp bố cho mùi lo gì để tay khủng khí thư admin mà tăng này dừng sửa lên bà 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 đề xa phụ đề xa rút bi ní rút bi gồ lên này nè Alti bỏ logic tí à. Tại sao mới có enemy xâm rút draft the counter Alti logic đây. Ác đấy, ai miễn chốt chè PP thớ bật ultimate vai vô mong. Bà, chứ môi nàng ca cả lũng vui được chui thành đây bà. Bà, chạy nhận ở đây nha. Liên liên chứ môi nàng game cứ cho mơ chứ môi nàng early sóc sàn bằng can trọng riêng luôn tê phần tay cầm lấy chứ môi nàng 1 miễn này ca. Yo, chứ môi nàng spell của tê chiêm đôi clear đem đón expert lên tiền phí cứ chúng mình là phô viết tới hai lo chậm lại thế cái lên tụ tới tại phô viết này chỉ được tìm mỗi được bị ở đây rồi sao nó không kể mỗi năm bà xanh chỉ có trăng vô chỉ mùi nó spell lắm ăn đang thay từ rồng rồi mấy nhà kể bà ăn miếng bà ăn miếng nè miếng để mấy bà rồi sao cái sao ta mà tăng nè ăn miếng nè miếng để mấy spam vay quá đó nè bà chậm liếm liếm cứ chỉ mùi là cạn đỏ mà chỉ mùi là phô viết này tại phô viết này nhầm ai credit xong tao lo gì nè nhầm ai credit từ đặt ra chỉ không để do lo gì không cho phô viết môn kể hai con lên nó không bị ở dương bàn môn kế sập khăn con lên khi đón trong chơi mà đón và chơi mà đón chẳng là đi bên cạnh do lo gì mà control phô viết đối cho vậy để đặt lại liền đi kia bà lời chờ mơ chờ môi nâng thọt thọt tìm môi tay chi ở nam phong này liêm liêm bằng ngon ngon cái lời chất nó phong này chờ mơ retrieve you sun nơi tập bàn lớn mà chờ bỏ team mẹ đã mê pro cho tam đón để xa tầm bánh mẹ chờ môi nâng phí lý cả đôi chân xác của phong ta là vô clear lane này khẳng lư bà bây phê môi ọt ấy vậy bạn hà đây kia cho mình là cao bạch chun môi đây kia mọi ta lên cho môi là mẹp là khẳng kram và chẳng như cho môi đây kia cho môi là game mê cao qua bên kia đây kia ta thích mẹ mà đó đi cho môi yên yên ban khổ kê ưu khẳng lớn khẳng lớn khó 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 bà khẳng kram trong vai super rare tại thuê ấp chinh tê bà ấp tiền ấp spell ấp tiền ấp bà ấy ở ultimate bà mình trong smart thay cọt ở ultimate bà chẳng những khơi nhanh trong early game đôi chiêm mình miễn sang cream mấy cả lang tê chúng mình đang khơi để ep này tì chiến ấy son kill tê cả nó một đôi chiêm mình nó một it pi roi gấu mà roi gấu bà vai đây sao đây sao ban chúng mình đang thâu thò bà vai bay đam từ ô mình chỉ ao cái này xịt khổng xịt bán và nam môi ruby gấu là sao mình để đi cái này tay để chọn mention cái này à spell cái tail chiêm tăng bị up để là chọn khỏi đại việt đào tam dương đào tam hải đầu chẳng là lỡ cái anh đừng do man chơi một viên muốn tài liệu chào thấy rồi dương cho mặc lại nâng ở lỡ việt đào tam luôn dương tới viết xuống là con ông ca chọt do mày tèn bà chẳng là đi cái tèo chiêm ăn tâm do ấy do cái tèo chiêm đang mà lê giờ mà
បាទបាទខ្ញុំឆ្ងល់ដែរបាំងងុតដែរគាត់ចូលម្ដងនេះហីមិនមែនទៅនោះបាទគាត់ពងឆ្នៃពងឆ្នៃឥឡូវគាត់គាត់ចង់វាយមីតខាតបរោយបាទគាត់ចង់ធ្វើ style ដើរហួងមីតទៅពេលមីតចាញ់វាយមីតតែតបាទឥឡូវ TP 1ផងដែរបាទតែជាមើលមើលជាមួយនឹងការ teleport មួយនេះទៅណាទៅណីបាទភ្លាមភ្លាមជាមួយនឹងអាយមីតមិនបាទឡាយឡាយឡាយ clear ពីលែនណាហ្នឹងឡាយ clear ពីលែនណាមិញតែ clear land mid ណាហើយលូយី b mode tp ឲ្យមកវិញបាទហ្នឹងហ្នឹងហ្នឹងគ្រាន់តែភ្លាមគឺចាញ់ vault egg ភ្លាមខ្ញុំកំពុងគិតថាចង់គេធ្វើអាហ្នឹងដើម្បីអីគេធ្វើអាហ្នឹងដើម្បីប្រលឿនលុយចូល goal យ៉ាប៉ុន្តែ goal ស្មាទេគ្រាន់តែថាលើ experience land ព្រោះតែ harit ក៏ goal នេះដែរព្រោះ harit ប្រហែលជាបានជាមួយនឹងសត្វ creep កាក់ខាងក្រោមហ្នឹងបាទបាទបញ្ជូនលុយចូលជាមួយនឹង Ruby ហើយហ្គេមនេះ teleport តែមកតែមក teleport នេះជ្រុលតែមិនបាន supply គេដាក់គ្នាហោះតែនេះហោះតែនោះណាគេចង់ដើរតាលឿនអីដើរមកកាត់លុយយីលុយយីដាក់ឲ្យហោះ Thunderbolt ក៏បានចូលខ្លួនទៅលើ Felix ផងដែរបាទអញ្ចឹង team fight នេះ total ទី2គឺជា team fight 5 ទល់នឹង5បាទអញ្ចឹងចាំមើល total នេះទៅជាងណាផងដែរអ្វីដែលសំខាន់បាំងងុត level 7ទេតាក់ស៊ូ level 8បងមក level អត់មាន team fight ក៏បងមក level ដែរ Ari ក្រៅកទេវាយយកតែម្ដងឯមើលចូលមួយហ្នឹងពេពេមេ play ចាប់ជាមួយតាក់ស៊ូតារិទ្ធរីបានណាគេបានលើបាំងងុតដេញវាយយកតែម្ដងពីស្មាជើរបស់ប្រយផតយ៉ាងណាមិញជាមួយនឹងការឃីលលើពីមកក្រៅកទេវាយយកតែម្ដងជាមួយ Super Red Ari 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 តែណាតែណាជាមួយនឹង Ari ដេញវាយជាមួយ Live Don Like ឡុកជាមួយនឹង Ari មកវិញដូចគ្នាបាទចិត្តសាវ៉ាខ្លាំងតែជាមួយស្មាជើរបស់ប្រយផតដាច់ Ari ឬដាច់ Mang Pra Haslan ដដែលងាកមើលជាមួយនឹងទីវិញផងដែរទីកន្លែងនេះដូចជា over ទីហើយទីជាមួយនឹងបាំងងុតនៅតែអាចដកថយវិញដូចគ្នាអូហូយជាមួយនឹង team fight ដែលយើងឃើញថាបើកឆាមកគឺដូចជាតំណងប៉ុន្តែមកប្រើដែលមានការបញ្ញុកយកទៅលើវត្តមាននៃប៉េប៉េជាមួយនឹងការជួយស្គីទី2កំពុងជាមួយចុកតឹងហើយនឹងកំពុងជាមួយចាក់អោទីបញ្ញុកគេគ្នាបង្កសេវនាទីនេះគ្នាអរេមិញសារៅទៅប៉េប៉េហើយបាទប៉េប៉េបាទប៉េប៉េ my play មិញបាទហើយមានទៀតជាមួយនឹង Farmy របស់ Lord Sai ម៉ែដាក់ជីវិតពីឲ្យគ្នាតាមពេលហ្នឹងហើយដូចយ៉ាងត្រាស់នេះគឺ Farmy ក៏ត្រូវពីតាមខ្លោទី4ហ្នឹងតែដោយសារមិញតែដាល់ជាមួយ Harry ប៉េប៉េមិញណាបាទសិនថាវីដេអូដាក់ slow motion ណារុញហើយលោះចេញពីកតេហើយ flicker ទៅដល់ជាមួយនឹងសាក់ស៊ូទៀតបាទអាលីមេទៀតអូយ player គេរាវរកនៅក្នុង MPL អត់ឃើញទេគ្របអានេះខាងគ្របគេដល់គ្របបាយកម្ពុជារបស់យើងនៅក្នុងក្រុមពាក់កណ្ដាលជិះវិញបាទបាទបាទម៉ែខនដារ៉ូឃើញភ្លាមដាក់មកឥឡូវកំពុងតែមានការលិចធ្លោខ្លាំងមែនទែនចង់ដេញថ្លៃយកគ្រាន់តែឃើញមេគឺទីកាសបាទអូនទៅណងអូននេះដូចទៅណងអនាគតស្ព្រេមាសស្ព្រេមាសបាទចុះមិនបានស្ព្រេមាសហើយស្ព្រេមាសមកកំប៉ុងមកទូបីស៊ីបាយនៅស្ព្រេតបងមកហាអូម៉ែស្ព្រេមាសបាទភ្លេចអីចឹងតួយើងញ៉ាំបាយជាមួយត្រីងៀតក៏មានស្ព្រៃព្រមាសបាញ់អឺបងអូនឯងរៀងអស់សូវទំនើបដូចបងណាអត់តាន់ស្មៃអត់តាន់ចាំបងអត់ដែរហេនឹងទៅគាត់ហៅទៅមកថាគាត់មកមើលណងណងណងចុះមេធំមកមកផុសតាំងថ្ងៃស្រៃមាសមួយកំប៉ុងមកបាទអត់ទេឥឡូវសុំអត់ discount ច្រើនត្រឹម 90% ឯងបាទអញ្ចឹងគេឡប់មកហ្គេមយើងវិញផងដែរជាមួយនឹង Total ទី3ក៏កើតមកក្នុងពេលបន្តិចទៀតនេះផងដែរតែយ៉ាងណាមិញជាមួយនឹង Pro Esports ស៊ូនយកជាមួយនឹង T1 Trend នៅផ្លូវ Bottom Lane បានយ៉ាងជោគជ័យផងដែរចាំមើលជាមួយនឹង K-Mag ចង់ set up team fight ដែរក៏ណាភ្លាមជាមួយនឹងកន្លែងនេះអាចនឹង5ទល់ស្មើបាទតែមិនទាន់ដឹងទេភ្លាម Total មួយនេះក៏មានការ reset មួយដូចគ្នាផងដែរបាទចាំភ្លាម2ទល់នឹង1គ្នាដូចគ្នាតែអ្វីដែលសំខាន់គឺជាមួយនឹងវត្តមានរបស់ Teammate គាត់អត់ទាន់បានអ្វីដែលគាត់ចង់បានទេគឺជាមួយនឹង Hellcat ដល់ក្លុកពួកគេមាន Hellcat រោមកគឺយើងរំពឹងថាក្លុកគេបានច្រើនតែមិញទីក៏មាននាំមកនៅជាមួយជើងរត់លឿនហើយគាត់ដូចជាpassive for kill ពេពេបាត់ម៉ែផោវាយជាមួយនឹង Felix យកតែម្ដងតែពេពេកំដៅបងណាជាមួយនឹងកន្លែងនេះពេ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 អត់ចាន់អត់មានអត់ចេញទេភ្លាមជាមួយនឹងសាក់ស៊ូកំពុងតែយកទៅតរីត្រីបយូនតែនៅតែបានលើបាំងងួនដែរកាកទេបាទបាក់ពេកមកជួយគ្នាបងណាពីសាដេញបាយយកតែម្ដងលើអេរីក៏ដូចជាឡាយបៃម៉ាំងប្រើតែដាក់ជាមួយនឹងពេពេ3ទង5អាចនឹងបាក់ទីហ្វាយដែរក៏ណាជាមួយនឹងការឃៀតលើទីវិញដូចគ្នាពីមកដាក់អត់មានទៅតរឹមតនទៅមិនតននោះទេ3ទង5ដេញបាយលើឡាយខំកោតាមនេះត្រីបកមានអេរីកណាត្រីបកដែរទេត្រីបកមានអេកមានអេកដែរទេបាំងងួនអត់ទេWhy ទីដកក្រោយពោមកជាមួយនឹងមិញគ្នាថាអេគុំតែបងងាត់អត់ចេះខ្មែរឬតែខំហត់ទៅយកបងអត់ទេគ្នានិយាយថាគុំអីយ៉ាអីយ៉ាឡាយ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 ចង់បែក play វិញជាមួយនឹងកំបោជាមួយនឹងទីមួយឡាយឡាយមួយទីកំបោ trim ផងវាយបានមួយ kill មកវិញដែរតែតនអត់ចិត្តទេជាមួយនឹងពេពេក្រាកទេវាយផងដែរជាមួយនឹង Super Red បើក Ultimate ដើម្បីជួយគ្នាពីទីផងដែរតែ Ultimate នេះបានត្រឹមតែបន្លាចទេភ្លាមជាមួយនឹង B មកដល់ Surprise ក្រាកទេតែអត់ចាំទេពី Airy ពេពេចាប់សូមចប់ពីរោឈូសទៅខាងក្រៅដើម្បីជួយគ្នាផងដែរវាយវិញដែរកាលណាជាមួយនឹងការដាច់ទៅលើពេពេមួយឈៀងមកវិញផងដែរអត់បញ្ហាអត់បញ្ហា
សំខាន់សំខាន់បានសុបរ៉េតសុបរ៉េតបានល្មមមកជះ skill ទី2ទៅចូលថារ៉េតខ្លួនឯងវិញបាទនេះដើម្បីដាច់សុបរ៉េតបាទប៉ុន្តែអ្វីដែលសំខាន់ក៏នៅតែសតឲ្យនៅក្នុងកន្លែងចូលថោទី3អំបញ្ញមិញបាទពេពេនៅតែ map play តែអត់ទីបាយមិញបើយើងមើលទៅ5តុលកួនណាបាទហើយ low ទៀតសំខាន់បាទទៅទៅអោលមែនទៅលើសាវូឲ្យបាំងងឹតរីត្រីបានជាមួយនឹងធោធោបាទអស់មែនទេសំខាន់អីដែលសំខាន់មកគឺ Felix គឺនៅតែពិបាកលេងក្នុងហ្គេមនេះមកផ្លែ2 kill ហើយព្រោះដោយសារតែយិននៅតែ shut off ដែរជាមួយនឹងតារាយកលោកយីមក counter ជាមួយនឹង Fovie នេះគេកំបោមួយ haircut ទៀតហ្គេមនេះដោយសារតែ haircut នៅពេលដែល passive របស់ haircut រត់ជួប hero ត្បូងមកវិញនាទីត្បូងដែល haircut លោតប៉ះទៅលើ hero វាធ្វើ hero ជាប់ fear ជាប់អាប៉ើងទៅក្រោយហ៎បាទប៉ុន្តែពេលមានលោកយីអត់ទាំងតែ haircut អាចនឹងបាក់ចាក់ប៉ុន្តែពេលមានឡងយីឡងយីវាខ្ចប់ឯនឹងមកកន្លែងហើយខត់ចောက်ពងគាត់តែជីកយ៉ាងហ្នឹងស៊ីមកចាក់នេះដាច់ពោះវាយកមកបាទតែបាទតែយ៉ាងណាមិញហ្គេមមួយនេះគឺ team mate គាត់គួរតែធ្វើដូច team fight មិញមិញគឺត្រូវដកណាអ្នកណាមួយឲ្យក្នុង team មុន start team fight ទៅប្រកាសនៃការឈ្នះ team fight បានតែរូបភាពបើសិនជាគាត់វាយ team fight 5តូននឹងស្មើរៀងពិបាកវាយជាមួយ pro sport តិចបាទដោយសារគេមានអាចោកតឹងគេមានខ្មោចគេមានជីវិត2អញ្ចឹងរៀងបានដែរយ៉ាងណាមិញជាមួយនឹងការដាក់ ultimate surprise ដកថយបានមកដែរពីខ្មាច់ចិត្តរបស់ pro sport ចង់ fast ចង់ fast ជាមួយនឹង lol មួយនេះតែយ៉ាងណាមិញជាមួយនឹង pp កណ្ដាលចិត្តនោះមកដែរវាយជាមួយ eri ដែរកណ្ដាលជាមួយនឹងការឈប់ឈប់តឹងសូសាភីរ៉ូពុកបាយយកតំណងដល់ ultimate បាក់បែកខ្មោចជួយគ្នាមកដែរពីសាគេមកជាមួយ super red ការកទេផ្លាច់ជាមួយនឹង eri ដាក់ជាមួយនឹងសាក់ស៊ូមួយទៀតមកដែរ lot អត់មានអ្នករីត្រេទេចាំមើល3តង5អាចចូលវាយទេជាមួយនឹងសាទាញមកចន់ជួយ5មួយមកដែរតែជាមួយនឹងសាមួយមួយផងដែរតែណាមិញជាមួយនឹងឡប់មួយនេះអត់មានអ្នករីត្រីទេកុំភ្លេចតែចង់ satisfy 4តង5ចាំមើល4តង3ចាំមើលកន្លែងនេះជាមួយនឹងការអោតអត់ចោតទេបុកវាយតែដល់ជាមួយនឹងឡាយក៏ដូចជាទីបាទ duo ที่ប្រវាយបានមួយឃៀល2ឃៀល ceiling spray វិញទៅនេះផងដែរជាមួយ super red កដោបកដោបបាន mega kill មកជីនយ៉េមកជាមួយនឹងជីនយ៉េ4តង triple kill ប៉ុន្តែសំខាន់មិញមានអ្នក F2 4ដងពី B មកជាមួយនឹងមិញបើមាន replay ក៏ឡងមិនទេនៅសោះតែជានឹងស្រាប់តែអត់មានអ្នក retreat ទេ retreat តែការជាមួយនឹង pro sport តែ B មកប្រាប់វិញថាវាយមើលវាយមើលខ្ញុំមានតាប់បោយីងយ៉េ B មកគប់មកស្គីមកស៊ីជីលហើយណាគាត់ដាក់គ្នាលោតចូលនឹងកាតេលមិនយីងយ៉េស៊ីជីលមិនទៀតមិនដាប់បោ triple man អ្នក agent យ៉ាងយកមកម៉ាយទៅ4ដង pro sport ទៅអត់ផុសទៅលើ B មកមិញមិញបាទសំខាន់គេគាត់នៅជាអត់អីឲ្យលោកយីនឹងឌូឌីមេនទៅផតខនឡោតហើយអរេសំខាន់ឡាយឡាយឡាយគាត់ហូលនៅធីមហ្វាយបានយូវិញបាទអូទូជីងដែន4ដងបាទកោត្រីមែនជាមួយនឹងឈរនៅក្នុងជីងដែន4ដងឌីមេនឡើងកោត្រីម៉ៃជីវាវាជាមួយនឹងធីមហ្វាយយើងបានទៅយន្តសាស្ត្រតារាជីវិត2របស់សាននិងស្ប៉ែឈាមរបស់ហ្វីលីកដែរប្រូអ៊ីស្ពតថ្មីរបស់សប្តាហ៍មកអញ្ចឹងមិញមិនចូលមកមិនអល់អ៊ីនឡើងដល់ថ្នាក់ថៃកូរ៉េមិនឈរនៅក្នុង LT របស់លោកយីតែដល់ថ្នាក់ថៃកូរ៉េរត់ចេញពី IT លោកយីដោយសារតែធីមហ្វាយបើកអត់មកម៉ាក្រូពួកគាត់សង់តង់គ្នាមែនតើតួតែរហូតដែលហ្វីលីកមកបើកធីមហ្វាយបានពួកគាត់ដាក់ជីវិត2ហ្វីលីកអត់ងាប់មើលតែអស់ឈាមច្រើនចុចកាតេលឈាមមួយទៀតសម្រាប់ធីមហ្វាយស្ទើរតែថានេះបានចាប់មកហើយប៉ុន្តែដោយសារតែ B មកប្រាប់គ្នាថាវាយបានទៀតជីកយ៉ាងមកខ្ញុំនិមេជឺគាត់ទៅចូលទៅដល់មិញឡອດបានគេរួចជាស្រេចមែនប៉ុន្តែ B មកយកបាន triple kill មកវិញនេះគ្នាដូរគ្នាមកគាត់ពីរចំណាញ់ kill មកវិញខាងក្រោយនេះវិញនេះបាទអរេឡាយឡាយគាត់នេះពេកឡាយគាត់ហូលនៅក្នុង team fight បានយូរហើយបូករួមជាមួយនឹង region ឈៀងមួយអីហ្នឹងទៀតបាទឥឡូវបាយសម័យមើលជីកយ៉ាងមានផ្ទុះ4ដងក្នុង2ទៀងចោះទៀងឡើង3 4ដង ultimate មកតែ surprise វិញទេបាទចុចហើយបូកជាមួយនឹងឡាយយកតែដល់ទៅណាបាទតើសិតតសាច់តែណាមិនអាច click ដល់ថយមកនេះដូចនេះបាទអេរីដាក់ ultimate ដើម្បីក្រាក់ទេដេញវាយតែមានជាមួយនឹង Sore Felix ធ្វើជាខែរនាំងមួយផងដែរស្មូតយកតែមែនទេជាមួយនឹងហ្គេមត្រូវបានស្មាល់ដៃវិញជាមួយនឹងឡតបាន clear go super minion ក៏បានកំចាត់ចោល10តូននឹង9 kill ទីមេកនាំមុខជាម្ដងសាន 1.4 ខេបាទតែយ៉ាងណាមិញកុំភ្លេចថាជាមួយនឹង live ក៏ដូចជា B mode អត់មាន ultimate ទេតែអត់សំតោអត់មាន purify អត់មាន spell ទេបាទទីមេកក៏បាទទីមេកយកទីមេកយកថើហ៎បាទប្លែកហើយជានឹងដាក់បៃតងណាមួយហើយខាត់មេកូនឌីមេគឺជាមេកូនឡើងឈាមរបស់វាអញ្ចឹងតែកាលណាដែលវាមានជាមួយនឹងឌីមេច្រើនវាចូលចាក់មួយគេវាយវាចិត្តងប់ចេញមកវិញឆោ2 3វិនាទីឈាមពេញទៅទៀតចេញចោលចេញចោលវារីចិនមកវិញលឿននេះគ្នាជាមួយនឹងឌីមេរបស់វាច្រើនតែអីដែលសំខាន់មើលឃើញដែរបอลឡាយម៉ៃរូប៊ីណា4-0-6ល្អមែនទេពីរូប៊ីរបស់ឡាយអញ្ចឹងហ្គេមនេះខ្ញុំនិយាយចឹងបើសិនជាមើលឃើញតារាអញ្ចឹងបើបាន first pick មកពី4វាវិញចំណេញយកមែនទេណាម៉ៃគាត់ណារូប៊ីមិញទាញ3 4ដងមកនិយាយពីលយីមិញ4ជីងចែង Yeah yeah ម៉ៃអញ្ចឹងមិញបើមាន4វា passive លក់ដូចទឹកតែគាត់ណា passive 4វាឥឡូវវាមិនមែនមួយលូត1ប៉ុន្តែបើតាម pro player គេធៀបទៅទូទាត់លត់សោយមកចំណេញបាទស្ទើរតែជាងផ្សេងពីបាល់ហ្គេមយើងប្រហែលនេះដែរប្រហែលជាគាត់ត្រូវការឲ្យហាយឡោះមួយនៅក្នុងការបើកជាមួយនឹងកន្លែងឈ្មោះទៅរោងនេះមិនខាច់ខិនបានច្រើនបាទណាមួយចែកមើលអា passive របស់ Fovia បច្ចា enemy ដាស់មួយលូតបានមួយមែនតែឥឡូវ favor តា enemy ដាស់មួយកាត់ cooldown passive អាវាយម្ដាយបាល់តែ 20% មែនតែនៅកាត់ cooldown skill ទី1ទី2 0.5 វិនាទីអញ្ចឹងបើទូទាត់លត់សោយទៅវាកាត់3មុខចុះចូលគ្នាទៅវា
ទៅតែស្មាននឹងផាច់ចាស់នឹងនរសាតនោះមកពេញ3មុខវាពេញ3 skill ដូចគ្នាបាទអាយ៉ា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 តូរីអេហ្វីលីងអមៃអមាចែអមៃអមាចែតាក់តូតាក់តូរីត្រីអាយយបាំងអង្គនហេតុអីរីត្រីអត់ទេភ្លាមភ្លាមជំនួយការបាក់ធីមហ្វាយតែនៅសារីហ្វីលីងដេញចំជំនួយនឹងមីម៉ូ kill មួយមីម៉ូមួយទៅនេះមកណាជំនួយនឹងសាបាក់អល់ទីមេតជួយគ្នាដែរទេបាក់អត់មានទេដាក់ជាមួយនឹងបាទសូរីហ្វីលីងមួយមិញផងដែរតែហ្វីលីងមិញអត់ឆែកមេបសាក់ស៊ូណាអត់មានទេចាំភ្លាមអត់មានអ្នកឆែកជាមួយនឹងមេបរបស់សាក់ស៊ូដូចគ្នាធ្វើសាក់ស៊ូបានចូលរីត្រីបានចូលរីត្រីហើយមកផ្លែតដែរសប្រៃនឹងរីត្រីដូចរីត្រីសល់ហើយលូនឯងបាំងងងុតនេះរីត្រីមិញសល់ដូចជាឃើញសល់ឈាម100សល់ឈាម100 100ក៏ប្រហែលដែរតែសើហ្មងបាទឥឡូវកន្លែងមិញដោយសារយើងឃើញចឹងអ្នកនរគ្នាប៉ុន្តែដោយសារបែកគ្នាមកពីក្រុមការងារប្រូដែរថាគាត់រីត្រីនៅក្នុងប្រកួតវាច្រើនឈ្នះបាទតែនៅស្មៀតវាច្រើនធ្វើបានឡោតែឥឡូវមិញធ្វើបានឡោមួយតែឯងមុននឹងក៏ធ្វើបានឡោចឹងតែមានឡោនេះដូច free clear ហី free clear free clear តែបើណាដូចជាហុចឱកាសឲ្យ team mate ដែរណាបាទមិនដឹងមិនណាដែរភ្លាមៗជាមួយនឹងឡោមួយនេះគេស្រូនមិនឲ្យ clear ស្រួលទេចាំមើលជាមួយនឹង game មួយនេះនឹងទៅជាណាពី pro e sport បាទយ៉ាដោយរៀងតឹងធំទីដែរនៅក្នុង game ទី1បាទភ្លាមភ្លាមជាមួយនឹងឡោមួយនេះមិនអីជួយបានច្រើនទេតែយីងយ៉ាងបោះ2មកចាប់បានមាន damage ច្រើនដែរទៅលើសាឡោយីស្ទើរនៅក្នុងប្រភេទ hero late game ដែរកាន់តែ late game អាយីងយ៉ាងនឹងគូដោនលឿនហើយតាមមក damage ក៏ជួយគ្នាចង់ទៅទៅវិញនៅពេលដែល enemy ឆោះចំចំយីងយ៉ាងអាចយកស៊ីជីលខុសគ្នាក៏លោតយីងយ៉ាងអាស៊ីជីលយើងខុសមួយ skill ទី2ក៏លោតយីងយ៉ាងយីងយ៉ាងពេញទឹកពេញដីជាមួយនឹងយីងយ៉ាងឆ្វេងយីងយ៉ាងស្ដាំងាកទៅណាក៏យីងយ៉ាងនេះគ្នាបាទដល់ជាមើលនឹងដេចដែរជាមួយនឹង late game នេះគ្នាមកណាគណៈពេលដែរ BMO មិញគេឃើញណា Felix ក៏ដឹងរឿងហ្នឹងធីមហ្វាយមុនហ្នឹងគឺ Felix ដេញវាយ BMO ឲ្យចាញ់ធីមហ្វាយយកតែត្រូវចាំថាបើសិនជាគេញិច Felix លឿនអត់មាន Felix ពេងហារិតក៏ពិបាកឆោវាយដូចគ្នាទោះបីជាមាន Tiger សូមមែនតែ Not Purify ម្នាក់ដែរបាទចាញ់យកដឹងនេះគ្នាជាមួយនឹង game មួយនេះគណៈពេលតែមួយគឺជាមួយនឹង Hellcat មួយនេះក៏ជា Hero ដែលងាយស្រួលនៅក្នុងការឆ្មក់យកទៅលើ Super Red ដែរបើសិនជាបង្ហាញអាចនឹងបង្ហោមកចាក់អាចទៅប្រហែល Team Damage សុទ្ធបាទសំខាន់នៅក្នុង game មួយនេះទីនេះអូឡែនទីអូឡែនជាយឹមអូឡែនក្លុកខ្លាំងមែនតែពេលដែលវាយ Team Fight ទីចាំតែចុចបាល់ជាមួយនឹង Ultimate ហើយបាទហើយកាត់រោមសបាយចឹងសំខាន់ហ្មងវាអា passive arrow ហ្នឹងមិនថា enemy ពួនស្មៅឬមិនពួនតែយើងដើរដល់ range ដែល enemy នៅវាលូត passive លូត movement speed ឲ្យយើង 50% យើងសម្រេចចិត្តថាវាយឬក៏រត់បាទរោមដែរ hero ហ្នឹងគឺជា arrow មួយដែល stir អាចនិយាយថាបើនិយាយពីកម្លាំងនៃការឆែកមេបើវាសាហាវជាងណាតលីណាតលីអាការចំនួនលូសញ្ញាទៀនហ៎តើយើងគៀទៅបានលូសញ្ញាទៀនតែ hero នេះអត់ទេគាត់ណាដើរមកដល់ enemy មាន vision របស់ hell គាត់ឲ្យលូត passive ហ្នឹងយកមកបាទលុយសតជាមួយនឹង Hero Hellcat របស់ទីនេះខ្ញុំមកដែរជាមួយនឹង Roamer Food Damage Spare Jack Call Leader Nation ហ្នឹងហើយ team ពាក់តិចតួចហ្នឹង Damage ដើរបៃតង Player ដូចជា team បន្តបន្តទៀតដឹងចេញឲ្យគេខ្លះទេជាមួយ team របស់គាត់ទាំងអស់គ្នាទីនេះ game ចាប់ដើរស្មាតដៃមួយមិញតែអីដែលខ្ទាស់សម្រាប់ Pro Esports គឺយើងឃើញតែរូបភាពរបស់បងកង្ហិតបានវាយតែ Super Red យើងដៃខ្លី game នេះដូចថា Spare អត់មាន Flick ទេមានតែ Purify ណាមួយ team fight ទៅពេលតែគេបើកបើសិនជាគេ all in មួយគាត់ហើយក្នុងអាកន្លែងដែលគាត់ឆោវាយលើកតេលហ្នឹងអាណយ2 Ruby អាណយ2ជាជែកអញ្ចឹងគាត់ពិបាកឆោណាកតេលរបស់គាត់ហ្នឹងមក Purify ស្ទើរតែបាក់ឆោមែនណាចឹងតែមើល Super Red បានវាយដែរទេតែគាត់ថា KDA របស់គាត់ក៏អត់ fail ដែរ Super Red គឺមាន3 1 1ដូចគ្នាតែគាត់ថា Harris មិនទាន់បានឆោវាយទេតែ Roger បាន upload រីរហូតតែម្ដងបាទខណៈពេលដែលក្រុមពេជ្រកម្ពុជា game នេះគឺងាប់ច្រើននេះដោយសារថាគេមាន Logic មកញិចគាត់ដូចគ្នាជាមួយនឹង Draft នេះគឺយើងបានឃើញច្រើនហើយពី Dark Rally ដល់ទៅ2ដងជោគជ័យម្ដងបរាជ័យម្ដងជាមួយនឹង Logic Counter for Vie និយាយទៅគឺគាត់ថាពេល for Vie load មក Logic វាដាក់ជីងយ៉ាងម្ដងពីរដងហ្នឹងគ្នាពួតវាយខាច់ក៏មកហើយបាទឥឡូវចាំមើលជាមួយនឹងកន្លែងនេះទៅជាណាភ្លាមភ្លាមបោកវាយជាមួយនឹងពេពេយកតែម្ដងជួយពេពេតតទេពេពេដាច់បាត់ហើយបាទអត់មានពីសាក៏ជួយនាមតតដែរអត់មានបែកខ្មោចទេអត់មានពេពេទេដកថយយកតែម្ដងពីសមាជិករបស់ Pro Esport អាយ៉ាដូចយើងធ្ងន់ញាប់ដូចយើងធ្ងន់ញាប់ដូចយើងធ្ងន់ញាប់បាទឡប់មកនេះសម្រាប់ថាឲ្យទៅលើ Team Mech បាត់ទៅហើយបើអត់ទីយឺតបាទធម្មតា Pro Player គាត់និយាយគ្នាថាអើឥឡូវខ្ញុំបើក Team Fight ចាំជួយខ្ញុំតែពេលតែមួយជាមួយភាសាគាត់ដឹងនេះគ្នាថាខ្ញុំអត់ flick ណាអញ្ចឹងបើសិនជាបើក Team Fight ឲ្យគៀកខ្ញុំតិចមកមានអីអត់ទេអរេមិញសា level clear land នៅលើដល់ពេលថយមកវិញគេចាប់ផ្ដើមវាយបាត់ហើយនិយាយទៅខាង Team Mech គេគ្រាន់តែឃើញថាសានៅលើភ្លាមគេចាប់ផ្ដើមវាយយកហ្មងបាទអញ្ចឹងសាមកមិញមកអត់ទាន់បាទអត់ទាន់កាច់ជីវិត២ដាក់មកគ្នាដាច់តបាត់បាត់ហើយបាទបាទអញ្ចឹងផ្លាត់វិញក៏មានការចូលទៅកាន់ BMO នេះគ្នាហើយ Team BMO កាន់តែច្រើនទៅហើយ Team មួយនឹង Hellcat ក៏ច្រើននេះក្នុងណាជាមួយវត្តមានបុតិប៉ុន្តែអត់ស្រួលបុកទេដោយសារហារ៉ាត់ឯងបាទគេមាន front line នៅខាងមុខគេមាន Phantomy ណាមួយក៏មានប្រភេទ Marksman នៅក្នុងការវាយហ៎បាទបាទណាមួយចេះអាផាច់ចុងក្រោយផតគេ buff remake របស់ឡោតែបន្ថយ fee secret defenseអបថយ magic defense របស់ minion អញ្ចឹងបើយើងមាន damage magic ច្រើនយើងសួរទប់ទាំង lot
ទាំងមីនៀនបាទគណៈពេលដែលហារ៉ាត់ហ្នឹងឌីមេកហ្គូលេតម៉ាជីកអញ្ចឹងសួរតុបទីនេះគ្នាយ៉ាឥឡូវចាំមើលឡော့មួយនេះទៅជាណាប៉ុណ្ណាព្រោះនេះត្រឹមតែអេឡော့ទី3តែមិនមែនឡော့អ៊ីវ៉ូលទេបាទភ្លាមជាមួយនឹងធីស៊េរីដែលធ្វើបន្ទំឡែនក៏យកបានដូចដល់ផងដែរតែសមាជិករបស់ធីមេកំពុងតែឃ្លៀននៅបោះធំឡែមកណែតែមើលទៅដូចជាបានតែមួយផ្លូវទេបាទព្រោះឡតនេះក៏មើលទៅដូចឃ្លៀហើយដែរតែមានញៀនស៊ូពើមានញៀនមីឡែក៏មកដល់ជាមួយនឹងអេរីក្រៃកតេយកតែម្ដងជាមួយ front line បិទជាមួយនឹងអាល់ទីមេតមួយផងដែរពីទីតែបានត្រឹមកន្លែងតែម្ដងព្រមនេះបើមើលសរទេវិលក្រៅបេរ៉ូដែរជាមួយវិលបើកពេលខ្មោចក៏មិនទាន់ដែរសាមានអារម្មណ៍ថាដូចជាឡេស្គីលទីដែរពិសាអាយ៉ាសាយ៉ាងម៉េចយ៉ាងម៉ាចសាអើយសាអើយសាភ្លាមភ្លាមជាមួយនឹងការ defend នៅតែអាចតោកឆ្លោយផងដែរពី pro e sport តែណាមិញជាមួយនឹងមីញៀនក៏បន្តអស់ចិត្តដែរនៅបន្តការមកដូចគ្នាផងដែរចាំមើល team mag អាចនឹង add ដែរឬទេជាមួយនឹងការនាំមក 8k go ដាច់លើបាំងងងុតទេអត់ដាច់ទេលើបាំងងងុតសាក៏អត់ដាច់ដែរដកថយបានតែមីញៀនក៏កាត់មកក្នុងពេលបន្តិចទៀតនេះផងដែរมันអាច add បានទេដោយសារអត់មានជាមួយនឹងប្រភេទ hero វាយជាមួយនឹង best ទេបាទតែប៉ាត់ team mag បង្កើតមកដើម្បីវាយ pro e sport តែបាទមិញបាយមើលតើអោទីរបស់ Hellcat បាត់មែនសាមែនបាទបាត់ប្រហែលជាសាអត់ឃើញខ្ញុំឃើញបាត់មុនបាទសាអត់ឃើញមិញខ្ញុំឃើញអោទីតែដូចជាអស់ដូចជា4 scan អីហើយបាទដាក់អោទីនេះដាក់អោទីនេះដើម្បីរត់បាទចាំរៀបដូចជា4 scan នេះប្រហែលឃើញហ្នឹងមក scan ចុងក្រោយឯងបាទគាត់ដាក់អោទីយឺតសម្រាប់សាបាទដោយសារតែទទួលស្គាល់ពេលហ្នឹងក្នុង my check លឺអាចនឹងពិបាកស្ដាប់គ្នាដែរដល់ពេលពួកគាត់និយាយទាំងអស់គ្នាទៅណាមួយជាមួយនឹងអោទីរបស់ Hellcat អស់ភ្លាមមក scan នេះឃើញគ្នាអស់ជាតាក់ level 2អត់ទាន់បាទបាទចឹង communication របស់យើងត្រូវខ្លាំងតិចនៅពេលដែល RT ហើយក៏ដាក់ព័ត៌មានពេលហ្នឹងបើយើងស្រែទាំងអស់គ្នាគឺជឿតប់អ្នកណាឃើញបានទៅបាទជាមួយនឹងមួយស្រែដាក់ជីវិត2មកដាក់ជីវិត2មកមួយស្រែស្តាន់មួយអីម៉ែងងល់ហ្វលីកទៅបាទអេមកខ្ញុំនេះវិញបាទចឹងគេក៏មកដែរជាមួយនឹងឡော့ទី4នឹងកាត់មកក្នុងពេល20 second ទៀតផងដែរជាមួយថាតា team mag អាចនឹង back door ឬមួយក៏ spark team fight 5ទៅស្មើយើងមិនទាន់នឹងទេ 8k golit បាទច្រើនយកតែមែនទេណាចាំមើលបាទហើយយើងចាំមើលមួយទៀតថា most the make deal នឹងបានទៅលើ logi ដែររទេរបស់ bmo ជាមួយនឹងមកទី5ទី5ជីងយ៉ាងក្រៅ3ដងនេះអាយ៉ាបាទចាំមើលនឹងទៅជាយ៉ាងណាបាទភ្លាមអាយ៉ាហុក fail បាទហើយជាមួយនឹង ultimate របស់ line តែរៀងលឿនដែរទេមិនសូវជាបញ្ហាទេភ្លាមកន្លែងនេះអាចនឹង surprise ដែរទេពី bmo មិនទាន់នឹងទេតែយ៉ាងណាមិញជាមួយនឹងខាងលើបាទខាងលើជាមួយនឹងទីបាទព្យាយាម clear land ផងដែរតែយ៉ាងណាមិញជាមួយនឹងការ clear នេះគ្រាន់តែជាការ3 2 1 fast lot អត់ទាន់ដឹងទេ fast lot ឬមួយក៏ reset អីយ៉ាឡាយ2ដងហើយហុកអត់ចំទេ ultimate ជាមួយនឹង lot ក៏មានការ reset មកវិញដូចគ្នាអូណាមួយចែកទៅបីជាមានហេតុទៅទៀតក៏ដែរគាត់ហៀន fast lot ដែរសារគាត់ថាក៏ lot fast ទាន់ណាមួយយ៉ាងនេះបាត់ត្រង់មិញប៉េប៉េអាចនឹងចាំ my plate ដូចគ្នាដែរសារចែក lot នេះគឺជា lot ដែលមានអាយ៉ាសាសូទីឡតរៀងយ៉ាប់តិចដែរតែសាចេឡតហ្នឹងជាឡត level 3វាមាន damage reduction 30% ហើយ damage reduction វាអាចកាត់បានដោយយកចំនួនមនុស្សទៅឆោចិត្តវាអញ្ចឹងបើសិនតែឆោចាប់ពី5នាក់ទៅបានវាកាត់អស់ 25% សល់តែ 5% ចុងក្រោយឯងអញ្ចឹងនៅពេលដែលយើងចង់វាយឡតហ្នឹងឲ្យលឿនទៅយើងចូលជុំឡតហ្នឹងដើម្បីកាត់ damage reduction វាប៉ុន្តែបើយើងឆោចុំអញ្ចឹងថៃក្រេមមិនស្រួលចាក់ហ្នឹងបាទអញ្ចឹងមិញហ្នឹងគឺมันអាចបដាច់ damage reduction ឡតបាន end ឡតក៏មិនលឿននេះគ្នាលោកបាទហើយអញ្ចឹងចាំមើលនឹងទៅជាយ៉ាងណាព្រោះថាឥឡូវយើងឃើញហើយជាមួយនឹងការអស់ឡតក៏មិនអាចធ្វើបានច្រើនដែរបាទមកចាំតែម្ដងអូអត់ទេបាទឯទេខាងក្រោមក៏មានការឃ្លៀខាងលើក៏មានការឃ្លៀយោយបាទឃ្លៀ2លែន3លែនវិលមកខ្ញាល់យកតែម្ដងកន្លែងនេះចាំមើលនឹងទៅជាយ៉ាងណាបាទភ្លាមបាទជាមួយនឹងការឃ្លៀមួយនេះគឺឲ្យជាមួយនឹង Super Red ឃ្លៀជាមួយនឹងមីញៀនផងដែរតែបាទមើលទៅដូចជាពិបាកណាបងពិបាកណាព្រោះថា Half floor បាទទិញហ្នឹងទិញគាត់ចាំទិញ Y Region ជាមួយទិញ Y Region ជាមួយណាទិញ Y Region ជាមួយទៅ Y Lot បាទអូវតែយ៉ាងណាវិញក៏យកនឹងមក Y Lot នេះគ្នាដើម្បីមានការឡើងឈាមមកវិញខ្លះណាបាទអូឆ្នៃ Half floor យកមកកប់ត្រីជាមួយនឹងការឆ្នៃ Y Lot មក Flat ឡងមែនទេជាមួយនឹងសាក់ទៅ Fast Lot ដែរទេ Harrison នៅអាយ៉ាប៉ះឡតឬមិនប៉ះឡតកន្លែងនេះជាមួយនឹងប៉េហុកទៅហុកមកហូកស្ទាជាមួយនឹងប៉េផងដែរប៉េអស់ជាង 50% ហើយគេមើលជាមួយនឹងបាំងងុតលោកហូកជាមួយនឹងឡាយក៏លោផងដែរតែឡតក៏រីសេតម្ដងទៀតផងដែរខ្មល់ទេទុកឲ្យទីធ្វើជាមួយនឹងការងារមេផ្ទះសិនជាមួយនឹងដាក់បាយអាយ៉ាមុខក្រៀមឬក្រៀមឯមុខក្រៀមឬក្រៀមឯមុខជាមួយនឹងឡតបានទៅលើធីមម៉ាកបានតែបាក់ធីមហ្វាយយកតាមដងកន្លែងនេះជាមួយនឹងការស្តាធីមហ្វាយជាមួយនឹងឡាយយកតាមដងក៏ដូចជា
ាច់បាទហើយដាក់មេប្រូយកតែមកជាមួយនឹងការរីខលទៅផ្ទះហ្នឹងដែរដោយសារតែគាត់ឃើញជាមួយនឹងមីនីម៉ែបទីកំពុងតែធ្វើអ្វីយ៉ាងតែសមាជិករបស់ប្រូលឿនខ្លាំងមែនតើអាយូអាយ៉ាអាយ៉ា 8K នៅសល់3អឺសល់ 5K បាទនេះសល់បានសល់2បាទឡើយសល់ goal ដល់ 50K វា full iteming ខ្លួនហើយបាទបាទឡើយ full ហើយ full ហើយឥឡូវសំខាន់អត់មានវត្តមាន Bimbo 5ណាបកចោលទេ5ក៏យើងប្រហែលអីយ៉ាតែ4 5មកសុំងុំអ្នកដែលអត់ហ្នឹងគឺ Bimbo បាទមិញ Bimbo 38 second ទៀតបាទភងភងភងបាញ់ស្នែបាទអញ្ចឹងនេះក៏មកដល់ Bimbo 36 second សំខាន់អត់មានអ្នកណាអត់មាន hero ណាដែលមានបែសេកតៈវាយបេះលឿនទេហ្វ្រីឡូតែដូចជាមិនអាចធ្វើបានទេឡូតមួយនេះក៏ហ្វ្រីទៅលើសមាជិករបស់ប្រូស្ពតក្នុងការ defend ដែរអាយូខ្ញុំមិនយល់ team bank អាហ្នឹងគាត់ប្រាប់ខ្ញុំខ្លួនឯងណាទាំងប្រូសិក្សាមិនអីទៅប្រាប់ខ្ញុំដែរ team bank គឺជាហ្គេមមួយបើសិនជា early គាត់លីតគេហើយខ្លាំងដល់ចាញ់ផងតែបើវេទនាអញ្ចឹងដល់តែឈ្នះហើយហើយបើសម្រាប់យើងនឹងគិតថាប្រឹងអឺលីអឺលីគាត់លីតអរេ white we roger គេខំដល់គាត់អរេលីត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 តែគាត់ថាអត់លីតខ្លាំងបាទអត់លីតខ្លាំងតែគាត់តែមជាងរហូតបាទបើមិនគេអត់ខ្វល់ទេហ្គេមវេទនាអញ្ចឹងគេចង់បានមកព្រោះគេអត់តែហ្គេមតោះវេទនាអញ្ចឹងបានឈ្នះឡើងណាអ្នកហ្គេមណាបាទយ៉ាឡាប់លេបលេបជាមួយនឹងហ្គេមគឺកំពុងតែវេទនាដោយអ្វីដែល founder ចង់បានហើយគណៈវេទនាទៅគុំអឺពូរិសាឥឡូវបច្ចុប្បន្នខាបើសិនថាteammate គាត់កំពុងតែមិនសារ3ផ្លូវហ្នឹងមីនៀនមីនៀន pressure land រហូតហើយតែណាមួយបើសិនថាមិន hacker អត់ស្អីអីសំខាន់ hacker ទៀត hacker នេះ loyalty ទៀតបាទអញ្ចឹងបើសិនជាយើងទុកប្រេះប្រាស់ LT loyalty ឯនឹង surprise គូកណាតរបស់យើងថាអេបងច្រឡំថ្ងៃហើយមើលកន្លែងគូកណាតខ្ញុំនៅ2ខែនេះដល់អត់មាន surprise ឯហ្នឹងហើយបាទបាទចាំរបស់នៅ surprise មានច្រើនណាស់នៅក្នុង game នេះចាំត្រៀមចិត្តទទួលយកមិនថាជានំខៃឬក៏ជាមួយនឹងកដោអីគូកណាតអីទេគឺត្រៀមចិត្តទទួលយកមកចាបាទគេអាចនឹង surprise ជួការតែជាមួយខ្សែកពេជ្រដែលមានទម្ងន់5តោន G អីមាសអីឲ្យយើងក៏ដល់អត់ដឹងនេះនេះបាទបាទហើយកណ្ដាលយីរត់បងអូយូយបាទគេនេះរៀងស្ងួតតិចហើយបាទជាមួយនឹងលបបែងកាលណាលេងអត់ទុកចិត្តសំបីតែស្មៅហ្គេមនេះមុននឹងដើរទៅចិត្តស្មៅណាមួយគិតមកមានមនុស្សអត់នេះអានេះជួបហើយកណ្ដាលក៏ជួបជាមួយនឹងលយីបាទអូតកឡាហាចូលជាមួយនឹងបងនេះគ្នាថ្ងៃហ្នឹងហ្គេមដែលយូរជាងគេបើយើងគឺ26នាទីហើយបាទ26នាទីយូរហើយប្រហែលយូរជាងគេហោស៊ីនេះអោស៊ីនេះព្រោះថាស៊ីគូនេះស៊ីហើយគូនេះ32ទៀតបាទព្រោះថាទី1លោតម្មកើតមកមួយទៀត33 second អញ្ចឹងវាអាច25 40អឺដាច់លើកនេះឲ្យសើចង់ចូល50 second ទៅ60 second នេះណាបាទបាទព្រោះតែសើឥឡូវ25នាទី25នាទីអាចចូល50 second ហើយបាទរយៈពេលដាច់កាន់តែយូរទៅគណៈពេលរបស់មានរបស់លោត respond មកដូចគ្នាអ្វីដែល Pro Esport ខ្លាចសម្រាប់ game នេះគឺអា flow 41របស់គេបើគេលេង Melody អាចចាញ់131អញ្ចឹងមើលមកគឺអូលើផងអូក្រផងគណៈពេទ្យនាទីវិញគឺដាំបាយលឿនចាត់បោកអាគឺធ្វើការងារស្ត្រីមេផ្ទះគឺធ្វើអស់ហើយជាមួយនឹងបរិសមេផ្ទះទីតូចបាទលុយសុតនោះស្កើបាទគណៈពេទ្យនាទីមេក៏មានការឆ្នៃនេះគ្នាពិសាសូទៅលើហាមខ្លងដើម្បីមានការវាយជាមួយនឹងឡតដើម្បីឡានជាមូលុយណាបាទឆ្នៃហាមខ្លងឆោវាយដោយមានឡតទៅឡតឥឡូវវាមាន damage reduction 10% រហូតអេសតូជាមួយនឹង penetration 10% រហូតចាំបើសិនយើងវាយវាកាន់យូរឡតរបស់យើងកាន់តែជឿwhile hold the office got defend by you to make my loss man and true remake យើងមកបាទចាឥឡូវសាក់សូគាត់ឆ្នៃដែរទិញហាមផងវាយដូចមានឡតយើងមកបាទបាទអញ្ចឹងភ្លាមបាទចាំមើលជាមួយនឹងឡតមួយនេះនឹងទៅជាណាផងដែរអូបាទអូទីបាទភ្លាមជាមួយនឹងឡតក៏មានការ reset មកវិញដូចគ្នាតែមើលទៅជាណាបាទយ៉ាងណាមិញជាមួយនឹងបាទ spread កំពុងតែ clear land អាចនឹង start team fight ដែរទេដាក់ ultimate ដើម្បី surprise តែអត់ទេភ្លាមជាមួយនឹងសមាជិករបស់ Pro Esports ចូលដល់រំដោះចូលមិនដល់ទេបាទគណៈពេតដែរ founder អង្គុយមើលនៅក្រោមឯងប្រហុងពូប្រពន្ធពូចូលបងហើគាត់ច្រឡោវាយទៅផ្ទះធំឡោបងជាមួយនឹងពីអ្នកបងបោថាអូគេវាយហើយគេវាយបាទបាទតុបបាទបាទតុបបាទ lord នេះគេមាន low G ទៀតបាទអញ្ចឹងមាន lord នេះតាន់ណាស់ surprise វាយហ៎បាទឡោនេះអាចនឹងគេអត់លេងជាមួយនឹង LT Hellcat លោចូលទៅអ្នកដែលបើកមុខគឺជា Ruby Golden វិញអត់ប៉ះ Ruby Wi Free ហ៊ាន Wi Ruby ជីតយ៉ែងហោះមកដូចទឹកភ្លៀងបាទពី Bimo Master Bimo is back ហ្គេមនេះប្រហែលជា MVP បានទៅលើគាត់ព្រោះរសាតា damage គាត់នឹង Free Fire បាទ kill តែ damage ច្រើនបាទ EQ អត់តែ kill ច្រើនអូយមើល Minion 5 kill ច្រើននេះគេ3ផ្លូវមើល Minion បាទអាយ៉ាចង់ធ្វើអ្វីម្យ៉ាងពីប៉េបាទ surprise ultimate បោក ultimate បោកវាយដាច់លើបាំងងងត់បាទហើយដូចតែបានយាយសាដាក់ ultimate clear យឺខ្លាំងតែគេវាយ all in បាទហើយកន្លែងនេះអត់មានអ្នកទប់ទេចៃជំនះ game ទី1បានលើសមាជិករបស់ team mac oh my jiba ជាមួយនឹងស្នា hacker robot ហើយ master bimo
is back ជាមួយនឹង